ngày ní đôi lụa đa lai mình sâu ban sầm lại tê cònแต่ ក្រៅ khai tរៀនให้ញ៉ាំបាយให้តរៀនទៀតចង់និយាយថាថ្ងៃហ្នឹងរៀងរវល់ដែរតែមិនសូវជាបញ្ហាទេរឿងហ្នឹងគ្រាន់តែចាញ់ពីរៀនហើយគឺទៅរើហាងកាហ្វេហ្មងគឺថាតែព្រឹកឡើងអត់មានកាហ្វេអត់មានម៉ាឆាចូលក្នុងខ្លួនអីជីវិតអត់មានថាមពលអីបន្តិចទេខួរក្បាលគឺនៅស្ពឹកសពន់នៅនឹង slow ខ្លាំងមែនតើហ្មងនិយាយថា power ហ្នឹង loading បានតាម1%ឲ្យគត់ហ្មងអញ្ចឹងមានអីចាញ់ពីរៀននាំគ្នាទៅសាកកាហ្វេនៅចិត្តកន្លែងនៅហ្នឹងឯងថាមិនចង់សាកកាហ្វេនៅចិត្តហ្នឹងទេព្រោះតែសាកហើយដឹងរសជាតិឆ្ងាញ់អីហ្នឹងគឺថាមករងថ្ងៃហ្មងឥឡូវតែនិយាយច្រើនភ្លេចប្រាប់ថាកាហ្វេដែលខ្ញុំទៅហ្នឹងគឺមានឈ្មោះថារំហែកាហ្វេឃើញទៅអញ្ចឹងទេប៉ុន្តែបរិយាកាសធ្វើឲ្យយើងចង់ញ៉ាំកាហ្វេហើយមានអារម្មណ៍ថា fresh បំផុតខ្ញុំគិតថាសម្រាប់អ្នកដែលចូលចិត្តបរិយាកាសរៀងស្ងប់ស្ងាត់អីគឺទៅកាហ្វេនេះត្រូវហ្មងហើយកែវដំបូងដែលខ្ញុំកំងហ្នឹងគឺជាមច្ឆាដូងគ្រីមបើសម្រាប់ខ្ញុំវិញគឺថារសជាតិរបស់មច្ឆាដូងគ្រីមរបស់គាត់ហ្នឹងគឺឆ្ងាញ់ហ្មងឲ្យ9 លើ 10តែចាំមើលបើសិនជាលើកក្រោយបានទៅទិញទៀតអានឹងចាំកំងអីផ្សេងឥឡូវមានអារម្មណ៍ថាជាប់ចិត្តជាមួយនឹងកាហ្វេដូងគ្រីមរបស់គាត់ហើយចេញមក review ហាងគាត់ហ្នឹងមិនមែនបាន sponsor អីទេគ្រាន់តែចង់ប្រាប់អ្នកនរគ្នាថាបើសិនជាទនេអីអាចទៅហាងកាហ្វេមួយនេះបានពិសេសនៅចិត្តតែយើងឲ្យ drinking ក៏ឆ្ងាញ់ទៀតអញ្ចឹងសម្រាប់បងដែលចង់កាត់ stress លំហែអារម្មណ៍អីអាចមកហាងកាហ្វេមួយនេះបានណានិយាយថាឲ្យ10 លើ 10 មកវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរបាយបាយ